បងប្អូនដែលបានស្គាល់ផ្ទះរបស់ប្អូនប្រុសជួយប្រាប់ផងឃើញវីដេអូTikTok របស់ប្អូនប្រុសពេលឃើញហើយពុតជាខ្លោចចិត្តខ្លាំងណាស់លោកស្រីត្រីរណាប្រកាសផ្លែតែម្ដងថាអ្នកណាដែលស្គាល់គាត់សូមជួយប្រាប់ផងឆ្នេះស្នាប្រវត្តិយើងខ្ញុំនឹងធ្វើការលោកមិត្តព័ត៌មាននេះលោកស្រីត្រីរណាដែលជាបុគ្គលដ៏ជោគជ័យម្នាក់នៅក្នុងវិស័យអនឡាញនិងជាម្ចាស់ហាងពេជ្រដ៏ធំមួយនៅខេត្តព្រៃភ្នៅ ហើយថែមទាំងមានទឹកចិត្តដ៏ល្អជួយទៅដល់ជនទីទ័លក្រនិងអ្នកខ្វះខាតជាច្រើននេះពេលកន្លងមកផងដែរដែលធ្វើឲ្យមហាជនជាច្រើនមានការស្ងប់ស្ងាយនិងគោរពស្រឡាញ់ទៅលើលោកស្រីនិងស្វាមីជាពុនពេកតែម្ដងចាស់ស្ដែងកាលពីម្សិលមិញនេះបន្ទាប់ពីបានឃើញក្មេងប្រុសម្នាក់គាត់ពោអូនដើរកាត់ភ្លៀងទាំងទឹកភ្នែករហាមដើម្បីសុំលុយគេទុកលុយទិញទឹកដោះគោឲ្យប្អូនបានលុះបណ្ដាលឲ្យចិត្តរបស់លោកស្រីត្រីដណាពិតជាខ្លោចចិត
មេតាជួយផ្ដល់ដំណឹងផងចោះលោកស្រីត្រីរាបានបង្ហោះសារយ៉ាងខ្លីថាមានអ្នកណាស្គាល់ប្រាប់ផងជាមួយគ្នានេះផងដែរម្ចាស់ករណី Facebook មួយដែលមានឈ្មោះថានារីចិត្តធွားគាត់បានបង្ហោះសារថាអាណិតណាស់បីប្អូនទាំងភ្លៀងដើម្បីរកទឹកដោះគោឲ្យប្អូនបាយទាំងមេឃកំពុងតែភ្លៀងហើយនៅមានប្អូនតូចតូចផ្សេងទៀតនៅចាំឯផ្ទះឪពុកក៏ពិការក្មួយក្មួយនៅភូមិបឹងរៃខាងត្បូងឃុំក្រោលគូស្រុកស្វាយជ្រុំខេត្តស្វាយរៀងសូមបងប្អូនជួយគាត់ម្នាក់បន្តិចផងម្នាក់បន្តិចណា ABA 00635152ងួនរស្មីនេះបាត់យងទៅតាមការបង្ហោះសាររបស់ម្ចាស់ករណី Facebook ខាងលើនេះដែលបានបង្ហោះបាទនៅក្នុងនេះគឺមានវីដេអូបង្ហាញផងដែរប្រិមិត្តទៅទស្សនានៅវីដេអូនេះជាមួយនឹង Channel Stand Up របស់យើងខ្ញុំឃើញហើយពិតជាខ្លោចចិត្តអាណិតទៅដល់ប្អូនប្រុសមែនទែនបាទអញ្ចឹងកុំឲ្យខាតពេលយូរសូមទៅទស្សនានៅវីដេអូនេះជាមួយនឹង Channel Stand Up របស់យើងខ្ញុំបន្ត